بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី320តទៅទៀតនៅក្នុងគីតាបរិយាទុសលីហ៊ីននេះហើយយើងតពីចំពោះពីមុនស្ដីអំពីវីរុលវ៉ារីដេនវ៉ាស៊ីឡាទុលអរហាមចូលជាមួយនៅក្នុងហាឌីសនេះអានអានសៃប៊ីនម៉ាលិករ៉ាឌីយ៉ាឡឡោហ៊ូអានហូកលកានអាប៊ូតលហាតអក្សរលអាន់សារីប៊ីលមឌីណាទីម៉ាលាន់មីននខលវ៉កានអាហាប៊ូអាំវ៉ាលីហ៊ីអ៊ីលៃហ៊ីបៃរ៉ាហាوكانت مستقبلة المسجد وكان رسول الله صلى الله عليه وسلم يدخلها ويشرب من ماء فيها طيب فلما نزلت هذه الآية لن تنالوا البر حتى تنفقوا مما تحبون قام أبو طلحة إلى رسول الله صلى الله عليه وسلم فقال يا رسول الله إلى آخر الحديث رواه البخاري ومسلم.ចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានណែនាំសាហាបាត់ម្នាក់ដែលជាអបូតលហានឹងឲ្យធ្វើអ្វីខ្លះនៅពេលដែលគាត់ចង់បរិច្ចាគរបស់ទ្រព្យដែលគាត់ស្រឡាញ់ជាងគេបំផុតហ្នឹងតើនប៊ីប្រាប់យ៉ាងម៉េចយើងមើលនៅក្នុងហាឌីសនេះអំពីអានាសអ៊ីប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានបាននិយាយថាកានអបូតលហាតអក្សរលអាន់សារប៊ីលមឌីណាទីម៉ាលាន់មីននខលអបូតលហានេះគឺជាមនុស្សម្នាក់ដែលជាមនុស្សម្នាក់ក្នុងចំណោមអ្នកអាន់សរដែលមានទ្រព្យសម្បត្តិច្រើនជាងគេអំពីផ្លែចម្ការលម៉ើមានន័យថាគាត់គឺជាអ្នកដែលមានចម្ការលម៉ើច្រើនជាងគេនៅទីក្រុងម៉ាឌីណាយ៉ាវកានអហាប៊ូអំវ៉ាលីហ៊ីអ៊ីលៃហ៊ីបៃរ៉ាហាហើយទ្រព្យសម្បត្តិដែលគាត់ស្រឡាញ់ជាងគេនោះគឺចម្ការលម៉ើដែលគេហៅថាបៃរ៉ាហានេះឯងចម្ការលម៉ើរបស់គាត់មានច្រើនកន្លែងអញ្ចឹងចំការមួយនឹងគឺគាត់ស្រឡាញ់ជាងគេគាត់ចូលចិត្តគាត់ពេញចិត្តចំការនឹងជាងគេវកានតមូស្តកប៊ីរតលម៉ាស្យីដហើយចំការនឹងវាឈោមជាមួយនឹងម៉ាស្យីដមានថានៅទល់មុខនឹងម៉ាស្យីដនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំនៅទីក្រុងម៉ាឌីណាវកានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំយដខូលូហាវយស្រាប៊ូមីនម៉ាអ៊ីនហ្វីហាតៃបហើយរ៉ាស៊ូលុលឡោះក៏ធ្លាប់ចូលទៅក្នុងចំការនឹងក៏ទទួលទានទឹកពីក្នុងចំការនឹងផងដែរអញ្ចឹងនៅក្នុងចំការបេរ៉ូហាដែរមានប្រភពទឹកដែលល្អដែលឆ្ងាញ់ពិសាណាប្រភពទឹកនៅក្នុងនឹងហើយនៅវាធ្លាប់ចូលទៅហូបទឹកនៅក្នុងចំការរបស់អាប៊ូតលហានេះមានមកអ៊ីនហ្វីហាតៃបមានទឹកឆ្ងាញ់ពិសាហ្វាមណាហ្សាឡាតហាឌីលអាយានៅពេលដែរអល់ឡោះតាឡាបញ្ចុះអាយាកូរ៉ាននេះលាន់តាណាលុលប៊ីរ៉ាហតាទុនហ្វីកូមីម៉ាទុហ៊ីប៊ូនបញ្ចុះអាយាកូរ៉ាននឹងណាقام ابو طلحه الى رسول الله صلى الله عليه وسلم ស្រាប់តែអបូតលហានេះដែលជាម្ចាស់ចំការលម៉ើច្រើនហើយចំការដែលស្រឡាញ់ជាងគេនោះគឺគាត់ស្រឡាញ់បៃរ៉ាហានជាងគេស្រាប់តែឮអល់ឡោះតាឡាបញ្ចុះយកកុរអាននឹងមកភ្លាមនៅវាក៏ស្រូតណាប៉ុន្តែគាត់ដឹងថាអល់ឡោះតាឡាបញ្ចុះយកកុរអាននេះគាត់ក៏ទៅជួបនប៊ី صلى الله عليه وسلمفقال يا رسول الله កាត់បាននិយាយថាអោរ رسول اللهอินนัลลอฮะตะอาลายะกูลจิกาปะนะอัลลอฮ์ตะอาลามีบันตูลทาลันตะนาลุลบิรฮัตตาตุนฟิกูมิมมาตุฮิบูนមានន័យថាពួកអ្នកនឹងមិនអាចទទួលបានផលល្អឡើយលុះត្រាតែពួកអ្នកបរិច្ចាគមួយចំនួននៅអ្វីដែលពួកអ្នកស្រឡាញ់តែហ្នឹងអត្ថន័យរបស់វាគឺអញ្ចឹងហើយវ៉ាអិនអាហាប់មាលីអ៊ីលៃយ៉ាបៃរ៉ាហា
នេះគាត់ប្រាប់នប៊ីតទៅទៀតណាគាត់ថាចេះជាការពិតណាទ្រព្យសម្បត្តិដែលខ្ញុំស្រឡាញ់ជាងគេបំផុតនោះគឺចំការលម៉ើ3រហានេះឯងអ្នកគាត់ស្រឡាញ់ចំការនឹងជាងគេវ៉ៃណាសដកាតុនីឡាជាការពិតណាខ្ញុំដាក់សដកាលីឡាដើម្បីអល់ឡោះព្រោះនេះគាត់អវកោសលីឡាដើម្បីអល់ឡោះបើទោះបីជាចំការនឹងជាចំការដែលគាត់ស្រឡាញ់ជាងគេជារបស់ទ្រព្យដែលល្អផូរផង់ដែលអស្ចារ្យសម្រាប់គាត់ដែលគាត់ស្រឡាញ់ជាងគេបំផុតជាងរបស់ទ្រព្យផ្សេងផ្សេងនោះគាត់ដាក់វកោសលីឡាសុបហានាហូវតាឡាដោយសារតែគាត់លឺអាយាតកូរ៉ានដែលអល់ឡោះតាបញ្ចុះមកលានថាណាលុលបិររ៉ាហតាទុនហ្វីកូមីម៉ាទុហ៊ីបូនអាយអរជូបិររ៉ាហាវ៉ាធូខរ៉ាហាអ៊ីនដឡោះហើយខ្ញុំសង្ឃឹមផលល្អនឹងការតបស្នងរបស់វាអំពីអល់ឡោះមានថាគាត់ដាក់បកោលិលះដើម្បីអល់ឡោះតាឡាសង្ឃឹមថាអល់ឡោះតាឡានឹងផ្ដល់ប៉ះឡាមកឲ្យគាត់វិញពីការបរិច្ចាគរបស់គាត់នេះពួកគាត់បរិច្ចាគអ្វីដល់គាត់ស្រឡាញ់ជាងគេមិនមែនបរិច្ចាគរបស់ទ្រព្យដែលគាត់មិនស្រឡាញ់ដល់គាត់មិនចូលចិត្តគាត់ចង់ឲ្យបាត់ក៏បាត់ទៅអត់ក៏អត់ទៅអត់ទេនេះជាទ្រព្យសម្បត្តិដល់គាត់ស្រឡាញ់ហើយគាត់បរិច្ចាគគាត់សង្ឃឹមថាអល់ឡោះតាឡានឹងផ្ដល់ប៉ះឡាមកឲ្យគាត់فضعها يا رسول الله حيث أراك الله ដូច្នេះសូមលោកមេត្តាយ៉ារ៉ាស៊ូលឡោះមេត្តាចាត់ចែងទៅតាមអ្វីដែលអល់ឡោះតាឡាបានណែនាំលោកផងចុះមានថាឲ្យនប៊ីសូលឡោះសឡាំធ្វើការចាត់ចែងចំការលម្អដែលគាត់ដាក់បកោសអំបញ្ញមិញនេះលិលះដើម្បីអល់ឡោះតាឡានឹងធ្វើយ៉ាងម៉េច فقال رسول الله صلى الله عليه وسلم ខណៈនោះនប៊ីសូលឡោះ عليه وسلم មានប្រសាសន៍ថាអខឡោណាذلك مال رابح ذلك مال رابح នោះគឺជាទ្រព្យដែលចំណេញនោះគឺជាទ្រព្យដែលចំណេញមានន័យថាការបរិច្ចាគដើម្បីអល់ឡោះតាឡាដូចជាដាក់អវកោសនេះជាដើមគឺចំណេញបំផុតដល់រាប់ណាក៏ធ្វើលីឡាដើម្បីអល់ឡោះសុបហានាហ៊ូវតាឡាមិនមែនធ្វើចង់ឲ្យគេអួតសរសើរចង់ឲ្យគេដឹងឮចង់ឲ្យគេថាគាត់ជាមនុស្សជាចិត្តលីជាមនុស្សល្អជាមនុស្សបែបនេះឬក៏បែបនោះទេក៏ធ្វើដើម្បីអល់ឡោះដាក់អវកោសនោះណាល្អបំផុតល្អមែនទេព្រោះរបស់បកោនៅពេលណាដែលគេប្រើប្រាស់ឬក៏នៅពេលណាដែលគេទទួលទានឬក៏នៅពេលណាដែលគេយកមកធ្វើអ្វីមួយពីរបស់ដែលយើងបកោនេះបានប៉ះឡើងរហូតដូចជាដីដែលគាត់ដាក់បកោចម្ដាំដីចំការនឹងវាអត់បាត់ទៅណាទេចំការលម្អនៅពេលណាដាំផលណាចៃជួនទៅដល់អ្នកនេះចៃជួនទៅដល់អ្នកនោះបានប៉ះឡើងដល់គាត់រហូតបើទៅបីជាគាត់ស្លាប់រាប់សិបឆ្នាំក៏ដោយណានៅពេលណាដែលដីនឹងគេប្រើប្រាស់ណាគេទទួលផលពីដីដែលគាត់ដាក់បកោសហ្នឹងប៉ះឡាដល់គាត់ជានិច្ចអញ្ចឹងបាននប៊ីគាត់ថាអ៊ីザលីកាម៉ាលុនរ៉ាបិះザលីកាម៉ាលុនរ៉ាបិះនោះគឺជាទ្រព្យសម្បត្តិដែលចំណេញនប៊ីថាដល់ពីរដងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំវ៉ាកាដសេមីអតូម៉ាកុលតហើយខ្ញុំនប៊ីប្រាប់ទៅណាហើយខ្ញុំបានលឺអ្វីដែលអ្នកបាននិយាយមិញនេះវ៉ៃនីអារ៉ាអានតាជាលាហាហ្វីលអក្របីនជាការពិតណាខ្ញុំយល់ឃើញថាអ្នកត្រូវបែងចែកវាទៅឲ្យសាច់ញាតិរបស់អ្នកចោះនេះនប៊ីក៏យល់ឃើញអញ្ចឹងពីព្រោះសាហបតហ្នឹងបកុលឲ្យនប៊ីចាត់ចែងទៅហើយអញ្ចឹងនប៊ីក៏យល់ឃើញថាឥឡូវនេះរបស់ហ្នឹងត្រូវចាត់ចែងឬក៏បែងចែកឲ្យសាច់ញាតិរបស់អ្នកទៅវ៉ៃនីអារ៉ាអានតាជាលាហាហ្វីលអក្របីនហ្វកាលអប៊ូតលហាអហ្វអាលយារ៉ាស៊ូលឡោះអប៊ូតលហានៅពេលលឺនប៊ីចាត់ចែងបែបនេះភ្លាមគាត់ក៏និយាយថាអញ្ចេះអហ្វអាលយារ៉ាស៊ូលឡោះខ្ញុំនឹងធ្វើយារ៉ាស៊ូលឡោះមានថាគាត់ធ្វើដូចអ្វីដែលនប៊ីប្រាប់មិញមិញហ្នឹងហ្វកាសមាហាអប៊ូតលហាហ្វីអការីបីហ៊ីវ៉ាប៊នីអាមី
ពេលនោះអាបូតលហាគាត់ក៏បានបែងចែកទៅឲ្យក្រុមគ្រួសាររបស់គាត់សាច់ញាតិរបស់គាត់និងជីដូនមួយជីដូនមួយរបស់គាត់ណាអញ្ចឹងគាត់ធ្វើតាមអ្វីដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបង្ហាញអំពីមិញនេះការដែលបរិច្ចាគទៅលើសាច់ញាតិរបស់ខ្លួននោះគឺបានផលពីរផលទី1ប៉ះឡាសដកាផលទី2សិលាតុររ៉ហ៊ីមដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានប្រាប់ក្នុងហាឌីសមួយក៏ថាអញ្ចឹងក៏ថាអសដកាទៅអាឡាលមីស្គីនសដកាវ៉ាអាឡាឌីររ៉ហ៊ីមសិនតានសដកាតុនវសីឡាសល្លឡោះអាឡៃហ៊ីវ៉ាសឡាំនប៊ីប្រាប់ថាការបរិច្ចាគទៅលើអ្នកក្រីក្រគឺបានប៉ះឡាសដកាមួយអសដកាទៅអាឡាលមីស្គីនសដកាវ៉ាអាឡាឌីររ៉ហ៊ីមហើយការឯកាបរិច្ចាគទៅលើទៅឲ្យសាច់ញាតិរបស់ខ្លួនវិញនោះសិនតានមានបាន2សដកតុនវសិលាទី1ប៉ះឡាសដកនឹងទី2ប៉ះឡាភ្ជាប់សាច់សាលោហិតនេះឯងអញ្ចឹងប្រសិនបើបងប្អូនឬក៏សាច់ញាតិរបស់យើងណាម្នាក់គាត់ត្រូវការទទួលបរិច្ចាគឬក៏គាត់មានតម្រូវការយើងបរិច្ចាគឲ្យគាត់យើងសដកឲ្យគាត់លិលាដើម្បីអល់ឡោះតាឡាគឺយើងបាន2ទី1បានប៉ះឡាសដកទី2សិលាតុររ៉ាហ៊ីមភ្ជាប់សាច់សាលោហិតអញ្ចឹងបាននប៊ីសល្លឡោះអាឡៃសាមណែនាំអប៊ូតលហានេះឲ្យបរិច្ចាគឬក៏ឲ្យធ្វើការបែងចែករបស់គាត់ដាក់ដាក់ឱកាសនេះទៅលើសាច់ញាតិរបស់គាត់វិញអញ្ចឹងកន្លែងនេះបង្ហាញថាសហាបាតរ៉ាឌីយ៉ាឡោះអានហ៊ុំណាមិនមែនតែអប៊ូតលហាម្នាក់នោះទេគឺសហាបាតផ្សេងផ្សេងទៀតសពគាត់លះបង់អ្វីដែលគាត់ស្រឡាញ់អ្វីដែលគាត់ពេញចិត្តបំផុតនោះគឺគាត់លះបង់ដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាណាដើម្បីសាសនាអ៊ីស្លាមគាត់ធ្វើដើម្បីអល់ឡោះតាអាឡានឹងផ្ដល់ផលឲ្យគាត់វិញនៅថ្ងៃក្រោយពីព្រោះទ្រព្យសម្បត្តិប្រសិនបើយើងអោបក្រសោបមិនបរិច្ចាគយើងកំរិះពេលណាដែលយើងផុតទៅយើងស្លាប់ទៅហើយរបស់ទ្រព្យនឹងគេយកអស់ហើយណាដូចជាកូនចៅរបស់យើងគេចែកវរៈអស់លែងហើយយើងអត់បានពីរបស់ទ្រព្យនោះទេតែបើយើងចាត់ចែងឲ្យហើយការដែលយើងរស់នៅលើទុនយើនេះណាយើងរបស់ណាត្រូវសតកោសតកោឲ្យហើយរបស់ណាដាក់វកោរបស់ណាដាក់ធ្វើយ៉ាងម៉េចយ៉ាងណាអីយើងចាត់ចែងឲ្យហើយទៅទីតាន់យើងនៅរស់មានកម្លាំងពលំសុខភាពល្អបរិបូរណ៍មកមួនណាយើងចាត់ចែងទៅយើងដាក់វកោកន្លែងណាដែលយើងអាចធ្វើបានដែលយើងអាចធ្វើបានទៅណាអัลฮัมดุลิลลาห์យើងធ្វើទៅអានឹងជារបស់យើងដារ៉ាប់ណាយើងអ៊ីខ្លោះចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាផលដែលយើងទទួលចឹងច្រើនសន្ធឹកសន្ធាប់ពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته